ការប្រយោគមួយនេះមានករណីដ៏គួរឲ្យភ្ញាក់ផ្អើលមួយគឺករណីលិចទឹកដនៅស្រុកលឺកដៃខាត់កណ្ដាលធ្វើឲ្យបានបាត់ខ្លួនសិស្សសាលាជាង10នាក់ម្នាក់លងទឹកស្លាប់ក្នុងផ្សេងទីតសមាជិកគំពងតែរាវរោគបាទព្រមឹកលោករនាងកញ្ញាជាទីមេត្រីគឺនឹងទៅតាមដាននៅព័ត៌មានតកតងទៅនឹងករណីលិចទឹកដបាទសិស្សសាលានៅឯស្រុកលឺកដៃខាត់កណ្ដាលជាមួយគ្នាដូចតទៅហាងពេជ្រដាណ াত্র ីមានលក់ពេជ្រមានិងផ្លាកទីនគ្រប់ប្រភេទ ហាងពេជ្រដាណារីទិញស្រួលលក់ស្រួលអាហារបំពន់ស្រាយសម្បត្តិធម្មជាតិ NNP ចែករង្វាន់ម៉ូតូរថយន្តដល់ចំនួន2000គ្រឿងស្រាយសម្បត្តិធម្មជាតិ NNP បានទាំងសុខភាពល្អបានទាំងរង្វាន់ទូកដកដឹកសះសាឡា1គ្រឿងបានលេចនៅយុបថ្ងៃទី13ខែតុលាឆ្នាំ2022នេះបណ្ដាលឲ្យមនុស្ស10នាក់បាត់ខ្លួននៅក្នុងនោះរកឃើញភ្លាមៗចំនួន3នាក់ ប៉ុន្តែស្លាប់ម្នាក់និងផ្សេងទៀតសមាជិកកម្ពុញរាវរងហេតុការណ៍នេះស្ថិតនៅក្នុងភូមិកោះចម្រើនខុំកម្ពុញភ្នំស្រុកលើកដាច់ខេត្តកណ្ដាលបើតាមលោកអត្តិកានគរបាលស្រុកលើកដាច់បានឲ្យដឹងថាករណីលិចទឹកដော်នេះបណ្ដាលឲ្យសិស្សសាលាចំនួន10នាក់លងទឹកបាត់ខ្លួនប៉ុន្តែមនុស្ស3នាក់បានសង្គ្រោះមានស្លាប់ម្នាក់និងប៉ុន្មាននាក់ផ្សេងទៀតកំពុងសមាជិកជាច្រើនកំពុងតែរាវរកយ៉ាងម៉េចសម្រាប់មូលហេតុដែលបណ្ដាលឲ្យលិចទឹកដော်នេះ ມັນតន្ត្រើបានសមត្ថកិច្ចបញ្ជាឲ្យដឹងនៅឡាយទេកាលពីយុគមុននេះបាទព្រៃមិត្តលោករនាងកញ្ញាចិត្តីមេត្រីសូមចូលរួមបွန်ស្រុនបាទឲ្យពួកគាត់បានរួចផុតពីជីវិតបាទទាំងអស់គ្នាផងបពិព្រះសសរាច្រើនបាទក្នុងនោះគឺមាន10នាក់ដែលបានបាត់ខ្លួនបាទ3នាក់ត្រូវបានរកឃើញក៏ប៉ុន្តែមានស្លាប់ម្នាក់នៅនោះពីរនាក់ ហើយយុបមួយនេះគឺលោកសណងការនគរបាលខេត្តបានចុះទៅបញ្ជានៅក្នុងប្រតិបត្តិការរាវរោគបាទក៏ដូចជាជួយសង្គ្រោះបាទក្មេងៗសេះស្រឡាញ់នេះផ្ទាល់តែម្ដងនៅក្នុងស្រុកលឹងដាច់ហើយមូលហេតុដែលបណ្ដាលឲ្យករណីលិចទุกដော်នេះកើតមានឡើងក៏មិនទាន់ត្រូវបានបញ្ជាក់នៅឡើយទេពីព្រោះតែសមាគមកម្ពុជាតដដាយដុតជើងនៅក្នុងការជួយបាទសង្គ្រោះក៏ដូចជារាវរោគក្មេងៗដែលបានលិចទุกឲ្យមិនទាន់រកឃើញ យ៉ាងណាមិញក៏សង្កឹមថានឹងរោគក៏ដូចជាជួយសង្គ្រោះក្មេងៗដែលរោគឃើញក៏សង្កឹមថានឹងមានជីវិតក៏ដូចជាជួយសង្គ្រោះបានតែចោះបាទព្រៃមិត្តលោករនាងកញ្ញាជាទីមេត្រីបើសិនជាមានព័ត៌មានអាប់ដេតបន្ថែមទៀតយើងខ្ញុំនឹងធ្វើការដកស្រង់ជំរាបជូនលោកអ្នកឲ្យបានជ្រាបជាបន្តបន្តទៀតផងដែរនេះគឺជាព័ត៌មានបឋមដែលយើងខ្ញុំធ្វើការជំរាបជូនហើយសូមគ្រប់ជំរាបលាបងប្អូនព្រៃមិត្តត្រឹមតែប៉ុណ្ណឹងជួបគ្នាជាមួយនឹងព័ត៌មានអាប់ដេតថ្មីៗនៅពេលក្រោយសូមអរគុណ